បងប្អូនទាំងអស់គ្នាថ្ងៃហ្នឹងមកជួបខ្ញុំជាមួយនឹងវីដេអូថ្មីមួយទៀតហើយបងប្អូនថ្ងៃហ្នឹងគឺខ្ញុំមកដាំប្រទាលសារកាបងប្អូនហើយចំពោះប្រទាលសារកានេះគឺវាបែកខ្នែងពីអាគុំរបស់ខ្ញុំចាស់វាដុះកូនមកច្រើនមែនតើណាបងប្អូនឥឡូវគឺខ្ញុំបានកាត់វាខ្លះយកមកបែកដាំអញ្ចឹងណាអានេះសិតតែខ្នែងកូនរបស់វាទេកូនរបស់វាអាគុំធំបងប្អូនហើយឥឡូវគឺវាច្រើនវាបែកខ្នែងច្រើនអញ្ចឹងទៅហើយខ្ញុំក៏យកវាយកមកដាក់ថោដាំបែកវាដាំអញ្ចឹងណាបងប្អូនហើយអាខ្លះក៏វារៀងស្វិតដែរបងប្អូនដល់ពេលវាច្រើនពេកអញ្ចឹងទៅឡើងស្វិតនោះឥឡូវគឺខ្ញុំបេះធៀងវាអាធៀងវាស្វិតចោលដូចទុំអីហ្នឹងគឺយើងបេះវាចោលឲ្យស្អាតអញ្ចឹងណាបងប្អូនយើងបេះវាចោលឲ្យស្អាតហើយចាំយើងយកវាទៅដាក់ដាំអញ្ចឹងណាបងប្អូនហើយចំពោះប្រទាលសារកាហ្នឹងបងប្អូនគឺមានប្រយោជន៍ច្រើនដែរសម្រាប់បងប្អូនដែលគាត់ចូលចិត្តគាត់ជាអ្នករកស៊ីបងប្អូននិយាយទៅគឺគាត់ជាអ្នករកស៊ីហ្នឹងគឺគាត់ចូលចិត្តដាំអញ្ចឹងណាជាប្រភេទប្រទាលដែលតាក់ទាញភ្ញៀវអីដែរអញ្ចឹងណាសម្រាប់បងប្អូនយើងដែលគាត់អ្នករកស៊ីគឺគេចូលចិត្តដាំនិយាយទៅគឺគេដាំមួយផើងពីរផើងអីហ្នឹងគេយកដាក់នៅក្នុងហាងមកគេលក់ដូរអញ្ចឹងណារបៀបដូចថាបងប្អូនខ្លះគាត់អ្នកលក់ដូរតាមម្ទេសអីបងប្អូនមានដែរចំណាំមើលអត់គឺគាត់តែងតែដាក់មួយផើងទូចនៅលើម្ទេសនៅលើលំអគាត់លក់ដូរអីចឹងណាបងប្អូនព្រោះថាអាហ្នឹងគឺវារបៀបដូចថាដាក់ឲ្យវាលក់ដាច់ចឹងណាតាក់ទាញម៉ួយអីចឹងទៅតាក់ទាញភ្ញៀវចឹងហើយភិកច្រើនពួកគាត់ជាអ្នករកស៊ីហ្នឹងគឺគាត់ចូលចិត្តដាំសម្រាប់ប្រទាលមួយហ្នឹងណាបងប្អូនហើយសម្រាប់ប្រទាលហ្នឹងគឺវាងាយស្រួលដាំបងប្អូនអត់មានអីពិបាកដាំទេហើយវារបៀបដូចថាវាងាយស្រួលដាំហើយគឺនៅពេលដែលវាចាស់ដើមទៅគឺវាបែកមែកវាចេញធៀងវាបែកធៀងទៅវាចេញកូនចេញអីទៅយើងអាចយកវាយកមកដាក់ដាំបន្តទៀតអញ្ចឹងណាបងប្អូនគឺវាងាយស្រួលនិយាយទៅគឺវាងាយស្រួលក្នុងការដាំអញ្ចឹងណាបងប្អូនទិញតមកផើងមកយកមកដាក់ដាំបែកដាំបានច្រើនហ្មងនិយាយទៅនៅពេលដែលវាបែកធៀងបែកកូនអីចឹងទៅគឺយើងយកវាយកមកបែកដាំទៅគឺបានទៀតហើយនិយាយទៅគឺវាបានច្រើនអញ្ចឹងណាបងប្អូនឥឡូវគឺខ្ញុំចាប់ផ្ដើមដាក់ដាំហើយបងប្អូនគឺខ្ញុំកាត់ដបទឹកសុទ្ធបងប្អូនកាត់ដបទឹកសុទ្ធយកមកដាក់ដាំអញ្ចឹងណានិយាយទៅគឺយើងអាចដាំដាក់ផើងក៏បានយើងកាត់ដបទឹកសុទ្ធដាក់អីទៅបើយើងអត់មានផើងអត់មានអីអញ្ចឹងណាបងប្អូនអានេះគឺខ្ញុំដាក់ដបទឹកសុទ្ធចឹងទៅយើងឆ្នៃចឹងណាបងប្អូនឆ្នៃវាយកដាក់ដាំចឹងទៅហើយអានេះខ្ញុំកាត់ដបទឹកសុទ្ធនោះគឺខ្ញុំកាត់វាជាពីរបែបហ្នឹងបងប្អូនស្រួលខ្ញុំយកទៅដាក់ភ្ជួរចឹងណានិយាយទៅគឺអត់បានថតវីដេអូកាត់ដបឲ្យបងប្អូនមើលចឹងណាបងប្អូនចាំមើលវីដេអូក្រោយបងប្អូនវីដេអូក្រោយចាំខ្ញុំថតពីរបៀបកាត់ដបនឹងចឹងណាបងប្អូនហើយចំពោះបងប្អូនដែលគាត់មានដីធំទលាយអីចឹងបងប្អូនអាចនឹងទិញប្រទាលទិញផ្កាទិញអីយកមកដាំនៅជុំវិញផ្ទះអីចឹងទៅបងប្អូនមានអីល្អតាចំពោះការដាំប្រទាលឬក៏ផ្កាអីហ្នឹងណាបងប្អូនហើយបើចំពោះខ្ញុំគឺខ្ញុំចូលចិត្តដាំបងប្អូនចេះតែដាំវាអានេះបន្តិចអានោះបន្តិចអីចឹងទៅរបៀបដូចថាវាស្អាតហើយគឺវាមើលទៅវាស្រស់ស្រាយអីចឹងណាបងប្អូនអញ្ចឹងវាល្អមួយយ៉ាងដែរបងប្អូនសម្រាប់ផ្ទះរបស់យើងអញ្ចឹងណាវាល្អហើយចំពោះប្រទាលខ្លះក៏វាមានប្រយោជន៍ដែរបងប្អូនវាមានប្រយោជន៍ច្រើនដែរអញ្ចឹងណាវាស្អាតហើយក៏វាជួយចំពោះប្រទាលខ្លះគឺវាជួយបន្សុទ្ធខ្យល់អីអញ្ចឹងទៅណាជួយបន្សុទ្ធខ្យល់ធ្វើឲ្យយើងភ័យប្រទាលខ្លះទៀតគឺយើងអាចយកវាយកទៅដាក់នៅក្នុងបន្ទប់អីគឺវាជួយបន្សុទ្ធខ្យល់បានល្អទៅវាអាចជួយដែរបងប្អូនខ្លះគាត់ដែលគេញ៉ាំសូវលក់អីចឹងណាបងប្អូនអាចទិញប្រទាលខ្លះដែលពាក់ព័ន្ធនឹងប្រទាលដែលជួយបន្សុទ្ធខ្យល់បានល្អហ្នឹងបងប្អូនយកទៅដាក់នៅក្នុងបន្ទប់អីចឹងទៅគឺអាចជួយចំពោះការគេងលក់ខ្លះអញ្ចឹងណាបងប្អូនហើយឥឡូវគឺខ្ញុំដាំរួចរាល់ហើយបងប្អូនឥឡូវគឺខ្ញុំដាក់វាដាក់ភ្ជួរនៅលើអាណាំងដែកនោះខ្ញុំដាក់ភ្ជួរវាអញ្ចឹងវាងាយស្រួលអញ្ចឹងខ្ញុំកាត់ដបបែបហ្នឹងគឺវាងាយស្រួលភ្ជួរអញ្ចឹងណាបងប្អូននេះហើយយើងស្រោចទឹកវាអញ្ចឹងទៅស្រោចទឹកវារៀងច្រើនតិចអាប្រទាលហ្នឹងរៀងស៊ីទឹកដែរបងប្អូនវារៀងស៊ីទឹកស្រោចទឹករៀងច្រើនដែរអញ្ចឹងណាបងប្អូន